ប <Gã> ំភ្លេចគេមិនបានបំភ្លេចមិនបាននឹងតើចង់បំភ្លេចឬក៏អត់ជាការពិតណាស់បើសិនជាយើងមិនអាច នឹងជួបគ្នាឬក៏ត្រូវបែកគ្នាហើយយើងចង់បំភ្លេចឲ្យបានចង់បំភ្លេចឲ្យបាននេះវាមិនបានទេអ្វីដែលបានដិតជាប់នៅក្នុងចិត្តយើងវាមិនអាចរលុបបានទេវាជាប់ជារៀងរហូតទៅហើយជាពិសេសការភញោចដល់អារម្មណ៍អារម្មណ៍នៃក្តីស្រឡាញ់ខ្លាំងអារម្មណ៍នៃការឈឺចាប់ខ្លាំងអារម្មណ៍នៃការរំខត់ខ្លាំងគឺបានជាប់នៅក្នុងចិត្តរបស់យើងអ្នកណាដែលធ្វើឲ្យយើងស្រឡាញ់ខ្លាំងក៏វាជាប់នៅក្នុងចិត្តយើងអ្នកណាដែលធ្វើឲ្យយើងឈឺចាប់ខ្លាំងក៏វាជាប់នៅក្នុងចិត្តរបស់យើងទោះជាយ៉ាងណាក៏ដោយបើសិនជាថា យើងមិនចង់នឹកឃើញឬក៏ថាយើងចង់បំភ្លេចចោលរឿងថាចង់បំភ្លេចចោលចង់រលុបឲ្យបាត់វាអត់ទេគ្រាន់តែយើងរំលឹកឡើងនេះឬក៏យើងប្រឹងបំភ្លេចនេះវាជាការរំលឹកឡើងវិញទៅហើយកុំអរំបន្តដោយវាទៅយើងត្រូវតែធ្វើឲ្យចិត្តរបស់យើងរវល់ដែលចិត្តរបស់យើងអាចនឹងរវល់ជាមួយនឹងមនុស្សថ្មីដែលជាគូស្នេហ៍របស់យើងឬក៏ចិត្តរបស់យើងរវល់ជាមួយនឹងមនុស្សដទៃដែលយើងស្រឡាញ់ឬក៏ដែលរាប់អានគ្នាឬក៏គ្រួសាររបស់យើងឬក៏ចិត្តរបស់យើងរវល់ជាមួយនឹងការងារឲ្យយើង រវ៉លតេគឺយើងនឹងរំសាយអារម្មណ៍រំសាយយូយូយូទៅអារម្មណ៍នៃការឈឺចាប់របស់យើងនោះវានឹងប្រឡប់មកជាលែងឈឺចាប់វិញហើយបើទោះជាថាគេជាមនុស្សល្អដែលយើងអាឡោះអាល័យក៏នឹងលែងអាឡោះអាល័យហើយបើគេជាមនុស្សអាក្រក់ដែលធ្វើឲ្យយើងមានការឈឺចាប់ក៏យើងនឹងបានធូរស្រាលពីការឈឺចាប់ឬក៏លែងឈឺចាប់បើយើងនៅតែគិតនៅតែរំលឹកនោះវាក៏ជាការបង្កាត់ភ្លើងនៃការឈឺចាប់ជាបន្តបន្ទាប់កុំធ្វើបែបហ្នឹងបੰដោយវាឲ្យប្រព្រឹត្តទៅតាមអំណាចនៃធម្មជាតិឬក៏ប្រលែងវា ឲ្យទៅជាធម្មតាហើយយកចិត្តយកគំនិតរបស់យើងទៅគិតឬក៏ទៅរវល់នឹងអ្វីដែលអាចទៅរួចឬក៏មានប្រយោជន៍រឿងរ៉ាវខ្លះវាអត់អាចទៅរួចទេជួនកាលប្តីឬប្រពន្ធឬក៏មនុស្សម្នាក់ហ្នឹងបានស្លាប់ទៅហើយឬក៏មានកູ່ថ្មីទៅហើយចឹងយើងមើលទៅមុខដំណើរជីវិតរបស់យើងគឺត្រូវតែទៅមុខបើសម្រេចចិត្តថាมันយកគូស្នេហ៍ទៀតទេឲ្យវារវល់ទៅនឹងកិច្ចការងារទាំងឡាយឬក៏មិត្តភក្តិក្រុមគ្រួសារសាច់ញាតិបើសម្រេចចិត្តថាយកគូស្នេហ៍ទៀតក៏ជ្រើសរើសឲ្យបានត្រឹមត្រូវហើយរវល់ជាមួយគ្នាទៅ បើរៀងការរបស់យើងវារលត់វាមានស្នាមរបួសវាគង់តែជាវិញទេវាគង់តែសះស្បើយទេដូចគ្នាដែរបើចិត្តរបស់យើងវាមានស្នាមរបួសកុំឲ្យតែយើងទៅកេះវាជាបន្តបន្តថាវាគង់តែជាវាគង់តែសះស្បើយទេវាគ្មានទុកឯណានៅតែឲ្យយើងជួចចាប់រហូតនោះទេ ពេលវេលានឹងជួយរំសាយចិត្តរំសាយអារម្មណ៍របស់យើងចេញពីការឈឺចាប់ចេញពីការនឹកនារចេញពីការនឹករលឹកហើយចិត្តរបស់យើងវានឹងតោងទៅកັນរឿងរ៉ាវថ្មីកិច្ចការថ្មីមនុស្សថ្មីឲ្យតែយើងចង់